ជម្រាបដល់មួយអ្នកខ្ញុំបានជម្រាបជូនហើយបាទសៀងចន្ទធីកាលកលេខ9ជាប្រធានក្រុមហងភេងបាទគឺជាប្រធានក្រុមរបស់អង្គការសៀងចន្ទធីគឺជាប្រធានក្រុមរបស់សាលាបាតតជាតិបាទទីបាទសូមហៅកាត់ថាបាទទីបាទឬក៏ថាបាទទីបាទចេះហ្មងបើយើងនិយាយឈ្មោះពេញវាចេះតែកើតទេតែគ្រាន់វាវែងហើយឆ្ងាយបាទអញ្ចឹងសូមហៅថាបាទទីចេះហ្មងបាទប្រិមត្តជួយស្គាល់ហើយបាទឈុតជម្រាប11អ្នករបស់អង្គការអ្នកចាំទីថ្ងៃនេះគឺអាវក៏ហមបាទហុលគឹមហុយអើពោះបៃតងអ្នកចាំទីរបស់សាលាបាល់ទាត់ជាបាទីគឺថាចន្ទធីបាទពួកនឹងចាប់ដើមនៅពេលបន្តិចទៀតរវាងក្រុមទាំងពីរហើយចាប់ដើមទៅនៅម៉ោង 3:30 នាទី kick off បាទក្រុមលេខ5ថ្ងៃនេះក្រុមលេខ5ជួបមួយក្រុមលេខ12កូននេះ7លេខបាទបែលកែចេញពីជើង4ធឿន4អរងបាទសៀងចន្ទធីលេងនឹងក្រោមសិនជួយមកត្រង់នេះជាប់ជើងរបស់បាទីបាទីចាច់បាល់បានល្អឲ្យណារងទុកមួយសិនបាទលើកចូលមកកដាលឱកាសហើយបាទរបស់សាលាបាល់ទាត់ជាតិបាទីលើកចូលទៅក្នុងអស់លីងបាទនៅសល់មួយជើងទៀតនេះសល់មួយជើងទៀតនេះណាបាទឱកាសល្អរបស់បាទីរកបានគ្រាប់បាល់នាំមុខបង្កេលទ្ធផល1ទៅក្នុងសោនៅដើមវគ្គទី1បាទអូនាទីទី6បាទប៊ុនណារងប៊ុនធឿនប៊ុនណារងចែកបាល់ចេញពីស្លាប់ក្នុងស្ដាប់មិញល្អណាបាទបាល់មិញខ្ញុំគិតថាអត់បានសុទ្ធទេបាទព្រោះឯងគាត់បដាដូចជ្រុលលឿនពេកតែកាច់ចូលវិញទាន់បាទខ្សែការពាររបស់បង្កេតប្រមាណអ្នកនេះឃើញថា reflect គ្នាធ្វើឲ្យអត់ចាញ់បាទក្លឹបបង្កេត FC លើកមកត្រង់នេះជ្រុលជើងកោងពេកចេញក្រៅរបាំងមានតែ2នាក់ទេសម្រាប់បង្កេតក្រោះមកត្រង់ណាអូយមកហុលគីមួយធ្វើបាល់ល្អដូចគ្នាបាទបាល់មិនល្អណាស់ដូចផ្កាបាទហុលគីមួយនេះក៏ច្បាស់ដែរបាទប្រាប់ផ្ដេកខ្លួនផុតឲ្យបាល់មិនស្មើបាល់ក្រោមដែរតែប្រផិតបាទមិនស្មើស្លឹកជាតិរបស់រនាំងការពារទាំងពីររូបរបស់ក្រុមបង្កេតរូបរបស់ខ្លួនតើហើយអ៊ីឌូដូក្រចូលទៅអូជ្រុលជើងហើយបាទផ្ទះចេញត្រង់នេះស្ដើងល្អណាស់អត់មានអ្នកជួយបន្ថែមមកជើងរបស់ហ៊ីកូរូបាទចាប់ជាប់ដល់ច័ន្ទថាច័ន្ទនាទីបាទមកក្រោយវិញឲ្យម៉ាត់យ៉ាមីនម៉ាត់យ៉ាមីនតតតិចប៉ែនវាយកាយបានល្អណាស់បង្កេតជាវេសលីអូបាទតែទៅណានតតផតជាប់ជើងជូលីចាច់បានមកជួយបន្តឲ្យឌូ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 អត់ទូពេលវាយកាយមួយបើអេនជែលឌូឌូបោះបោះមកប៉ះមកវិញប៉ះមកវិញជាវេសលីជាវេសលីនៅតែអត់ទាន់បានសមប្រកបទៀតសម្រាប់ជើងរបស់ខ្លួននេះ2ទៅ3គ្រាប់ហើយបាទបើប៉ះអ្នកចាំទីមើលការប្រកួតបែបនេះទីលានរបស់គាត់អាកាសធាតុរបស់គាត់បាទប៉ុណ្ណេះគឺអត់ជាផលវិបាកសម្រាប់គាត់ទេបាទចាន់ថាទិធីល្អណាស់បាទជិះមកសង្គ្រោះបាល់បដូរប្រហែលស៊ូយាទីហើយបើសម្លឹងមើលពីដើមវគ្គទី1រហូតមកដល់ចិត្តចុងវគ្គនេះហើយគឺថាការដាក់ចិត្តរបស់គាត់គឺអត់មានខុសទេបាទត្រូវទាំងអស់តែម្ដងសៀងចន្ទធីទៅទៀតហើយសៀងចន្ទធីទៅទៀតហើយអូយបាទចុងជើងពេកមិញនេះអីដូដូបាទលេងបាល់ស្រាលហុចឲ្យគ្នាហុចដងឲ្យគ្នាអូយបាទអូច្បាស់កាណាស់បាទសៀងចន្ទធីសៀងចន្ទធីទៅជាថ្មីម្ដងទៀតហើយសៀងចន្ទធីចែកបាល់មកឲ្យពីសៃបាទទាត់បាល់ហុលគីមហុយនេះបាទត្រឡប់ទៅវិញដល់ឡនឡាជូលីគ្រប់គ្រងស្ថានភាពនេះបានណាជូលីរកគ្រាប់បានមកគ្រាប់តាមស្មៃបាទបានស្មើថាជូលីថាអត់លេងទេដាច់មាត់បង្កេតបានមកគ្រាប់តាមស្មើហើយនាទីទី42ចុងវគ្គទី1ហើយបាទតើសេបបាល់កោងល្អណាសល់មកក្បាលទៀតបាទអត់ទេហីគ្រូអ្នកដាក់ផ្លុំកញ្ចែបញ្ចប់ការប្រកួតហើយបាទផ្លុំកញ្ចែបញ្ចប់ការប្រកួតវគ្គទី1នៅក្នុងម៉ោងបន្ថែម3នាទីលទ្ធផលបញ្ចប់ការប្រកួតនៅវគ្គទី1គឺបង្កេតនិងយុវជនស្លាបាតជាតិបាទទីគឺលទ្ធផល1ស្មើគឺបង្កេតតាមពីក្រោយមកគ្រប់ដោយកីឡាករជូលីបាទហើយនាំមុខមកគ្រប់មុនដោយកីឡាករប៊ុនធឿនប៊ុនរងកីឡាករលេខ10របស់ស្លាបាតជាតិបាទទីទីអត់និយាយតែខាងណា3ខាងណា2អីទេបាទបាទកាយជិញអ៊ីឌូឌូបាទកាឡាកោរបស់បង្កេតជូលីហើយតើអត់ផត់ទេបាទតើហើយអ៊ីឌូឌូ
បាទថាអាចារ្យនិធិសង្គ្រោះបាល់ឲ្យបានល្អណាស់នៅតែមិនទាន់មានសំណាងល្អទេបាទសម្រាប់កីឡាករលេខ7របស់បឹងកេតក៏បើគាត់ព្យាយាមហ្វឹកហាត់ជាមួយគ្រូហ្វឹកហើយគាត់អាចហ្វឹកហាត់ដោយខ្លួនឯងបន្ថែមទៀតទាំងកម្លាំងកាយកម្លាំងអីគឺល្អប្រសើរណាស់របស់បឹងកេតនេះចេញខៅទៀតហើយបាទហងផេងហងផេងរកមើលសម្លឹងកន្លែងត្រង់ណាដែលល្អប្រសើរសិនបាទណាការបោះឯនោះនោះឡើងហ្វូតូបង្គោលទី2រកបានក្របបាល់ទី2ឲ្យបឹងកេតអើយបាទកាប់ជាជាម្ដងហើយម្ដងទៀតធ្វើបានសម្រាប់របស់គេមែនអាចរកគប់បាល់ទី2ឲ្យបង្កេតនាទីទី61ការបញ្ជូនបាល់ឲ្យល្អពីក្រៅមកបាទប្រផាប្រភីងផ្ទះចោះផ្ទះឡើងខ្លីៗបាទប៉ះចុងជើងបាទប៊ីចេញទៅបាល់មិនបាទឡងហ្វូតូចូលវិញបាទក៏ឡងគូប៉ាលិប៉ារបស់ខ្លួននឹងមានអីក្រៅពីរបូតគ្រាប់បាល់នេះតែទេរបស់អេដូលឿនណាអេដូជូលីអេដូដូអូយបាទមួយបាទឆាបយកបាល់បានដល់បេងកាបាទខ្លាគាត់99អស់លេខទេបាទលេខនេះខាងលេខអស់ហ្មងសម្រាប់ក្រុមបាល់ទាត់បាទថែមដល់មួយលេខទៀតមានតែ3លេខដែរបង្កេតអត់បានទេបង្កេតទៅអត់ផុតទេបាទលៀបភេងស្លាយបាល់តង់នេះសង្គ្រោះបានល្អពីគ្រូបេងកាជាស្រ័យបាទជូលីបុលប្រហែលគ្នាបេងកាដែរអូយបាល់ត្រង់នេះប្រហោងពោះដែរបាទបាល់ត្រង់នេះងាយនឹងចូលណាបាទអត់ទេចាញ់ហ្មងបាទអឺជូលីគាត់ឈរសម្លឹងមើលមុខអេនជែលបាទទៅបាត់បាល់នេះថាប៉ិតជូលីគាត់ថាគាត់នេះសុទ្ធបាទបេងកាបើជូលីនឹងជឿបន្តលើកចូលទៅក្នុងហើយបាទលោកចង់ជឿមួយបាល់ចូលហើយបាទជូលីរកគ្រាប់បាល់ទី2សម្រាប់ខ្លួនហើយគឺជាគ្រាប់បាល់ទី3របស់បង្កេតនៅនាទីបន្ថែមបាទ4នាទីមកគ្រាប់ទៀតហើយបាទបង្កេត81អញ្ញាកដាផ្លុំកញ្ចែបញ្ចប់ការប្រកួតទៅហើយបញ្ចប់ការប្រកួត3ពិន្ទុបន្តសម្រាប់សប្តាហ៍ទី6គឺបានទៅលើបង្កេត FC ក្រោយយកឈ្នះក្រុមយុជនសាលាបាល់ទាត់ជាតិបាទីអុយ18លទ្ធផល3ទល់នឹង1បាទសង្ខេបត្រួសត្រាសមកគ្របនាំមុខនៅនាទីទី6ដោយកីឡាករប៊ុនធឿនប៊ុនណារងបាទរបស់សាលាបាល់ទាត់ជាតិបាទីបន្ទាប់មកក៏តាមស្មារតីកីឡាករជូលីនៅនាទីទី42បាទរកគ្រាប់បាល់បានបន្ថែមមកគ្របទៀតនៅនាទីទី61បាទដោយកីឡាករអ៊ីឌូឌូបាទដែលបានបដូរចេញបាទហើយបន្ទាប់មកក៏ថែមមកគ្រាប់ទៀតនៅចុងវគ្គទី2ដោយកីឡាករជូលីលទ្ធផលបញ្ចប់ការប្រកួតគឺបង្កេតដណ្ដើមបាន3ពិន្ទុនៅក្នុងដីរបស់សាលាបាល់ទាត់ជាតិបាទីលទ្ធផល3ទល់នឹង1